សួស្តីទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំវីដេអូថ្ងៃនេះខ្ញុំនឹងបង្ហាញទាំងអស់គ្នាអំពីរបៀប share internet ចូលទៅក្នុង GNS3 តាមរយៈ NAT ដោយឆ្លងកាត់ router Megabit និងរបៀបនៃការ configure VLAN Inter-VLAN នៅក្នុង Megabit និង Cisco switch ដូចឧទាហរណ៍ខ្ញុំមាន network diagram ដូចខាងក្រោមខ្ញុំបង្កើត NAT មួយនៅក្នុង network diagram បន្ទាប់មកខ្ញុំ add Megabit router ចូលទៅក្នុងហើយខ្ញុំ add Cisco switch layer 3 មួយបន្ទាប់មកខ្ញុំ add PC ចំនួន2គឺ PC1 ហើយនិង PC2 សម្រាប់ភ្ជាប់ VLAN ខ្ញុំនឹងបែងចែក VLAN ចំនួន2ខ្ញុំធ្វើការភ្ជាប់ខ្សែពី NAT ទៅកាន់ Megabit តាមរយៈ port Ethernet ទី1ហើយនឹងខ្ញុំភ្ជាប់ port Ethernet ទី2ពី Megabit ទៅកាន់ Cisco switch តាមរយៈ Gigabit 00 Gigabit 01ខ្ញុំភ្ជាប់ទៅកាន់ PC1 Gigabit 02ខ្ញុំភ្ជាប់ទៅកាន់ PC2 បាទដូចយើងឃើញស្រាប់ Ethernet ទី1គឺភ្ជាប់ទៅកាន់ NAT Cloud សម្រាប់ share internet ពី host ពីម៉ាស៊ីនរបស់យើងរីឯ Ethernet ទី2របស់ Megabit ភ្ជាប់ទៅកាន់ Cisco switch តាមរយៈ port Gigabit 0 លើ 0 port Gigabit 01គឺភ្ជាប់ទៅកាន់ PC1 ខ្ញុំនឹង assign PC1 VLAN លេខ100ហើយនឹង PC2 VLAN លេខ200ខ្ញុំបែងចែក VLAN ទាំងពីរហ្នឹងដោយឲ្យវាបោះ IP ពី Megabit ដើរតួជា DHCP server ផងដែរបាទខ្ញុំធ្វើការ power on device ទាំងអស់យើងមើលនៅផ្នែក panel ខាងស្ដាំយើងនឹងឃើញ device ទាំងអស់គឺ up បន្ទាប់មកទៀតខ្ញុំនឹងកំណត់ access port សម្រាប់ VLAN ទាំងពីរអញ្ចឹងសូមចាំថា VLAN គឺយើងត្រូវ assign ជាលក្ខណៈ access port គឺនៅលើ switch port Gigabit 01ហើយនិង port Gigabit 02រីឯ interface ឬ port ដែលភ្ជាប់ទៅកាន់ router Megabit គឺយើងត្រូវ assign វាជាលក្ខណៈ trunk port អញ្ចឹងដើម្បីឲ្យវាអាចដឹកជញ្ជូន multi VLAN បាននៅក្នុង trunk port អញ្ចឹងនៅក្នុង Megabit គឺដើរតួជា Inter-VLAN ខ្ញុំបដូរឈ្មោះ NAT ហ្នឹងដាក់ថា internet ដើម្បីសម្គាល់ថាយើងយក internet តាមរយៈ NAT ហ្នឹងបាទអញ្ចឹងយើងចាប់ផ្ដើម configure នៅក្នុង Megabit ក្នុង Megabit ជា default Megabit គឺ user admin password ទទេបាទអញ្ចឹងតើខ្ញុំត្រូវធ្វើអ្វីមុនគេគឺយើងត្រូវ assign DHCP ឬ assign IP ទៅឲ្យ Megabit ដែលភ្ជាប់ទៅកាន់ NAT interface អញ្ចឹងដោយសារ NAT interface វាអាចបោះ DHCP ពីវាដោយស្វ័យប្រវត្តិអញ្ចឹងយើងនៅក្នុង Ethernet មួយហ្នឹងយើងគ្រាន់តែឲ្យវាដើរតួជា DHCP client ដោយសារ Megabit នៅក្នុង GNS3 default Ethernet ទី1គឺវាជា DHCP client ស្រេចយើងគ្រាន់តែចូលទៅយើងនឹងឃើញវាចាប់បាន IP ស្រេចតែម្ដងទៅមកទៀតគឺយើងត្រូវចូលទៅក្នុងបាទបន្តមកទៀតគឺខ្ញុំចង់ដឹងថា Megabit ខ្ញុំអាច access ទៅកាន់ internet បានឬក៏អត់យើងអាច ping ទៅកាន់ IP របស់ Google ឬក៏ ping ទៅកាន់ DNS របស់ Google តែម្ដងបាទអញ្ចឹងយើងឃើញថាវា reply អញ្ចឹងបានន័យថា Megabit អាចឆ្លងកាត់ទៅដល់ internet បានហើយអញ្ចឹងបានន័យថា NAT ភ្ជាប់មកកាន់ Megabit គឺមាន internet traffic ឆ្លងកាត់នៅក្នុងនោះហើយបន្តមកទៀតគឺយើងត្រូវធ្វើយ៉ាងម៉េចដើម្បីបោះ IP ទៅឲ្យ VLAN នីមួយៗពី Megabit router បាទអញ្ចឹងនៅក្នុង Megabit router គឺយើងត្រូវធ្វើ VLAN ឬក៏ Inter-VLAN អញ្ចឹងយើងចូលទៅក្នុង Megabit router បន្តមកទៀតគឺយើងត្រូវបង្កើត VLAN interface អញ្ចឹងដើម្បីបង្កើត VLAN interface យើងចូលទៅក្នុង interface VLAN ខ្ញុំប្រើ command add VLAN គឺ name ID ខ្ញុំដាក់ VLAN លេខ100ហើយឈ្មោះខ្ញុំដាក់ VLAN 100 interface គឺអាស្រ័យទៅ interface Ethernet លេខ2ហើយខ្ញុំនឹង add
interface VLAN មួយទៀតគឺ VLAN លេខ200ឈ្មោះថា VLAN 200 interface នៅក្នុង Ethernet លេខ2ដដែលបាទអញ្ចឹងនៅក្នុង Ethernet លេខ2ហ្នឹងគឺបានន័យថាជា main interface របស់ VLAN យើងឃើញបាន VLAN 100ហើយនិង VLAN 200ទៅមកទៀតគឺយើងត្រូវ assign IP address ទៅឲ្យ VLAN ទាំងពីរហ្នឹងខ្ញុំនឹងកំណត់ IP address 10.10.10.1 សម្រាប់ interface VLAN ទី1បាទហើយនឹង add address IP address លេខ 20.20.20.1/24 ទៅឲ្យ interface VLAN លេខ200បាទអញ្ចឹងយើងអាច print មើលអូខេអញ្ចឹងយើងបាន assign IP ទាំងពីរហើយទៅកាន់ VLAN ទាំងពីរអញ្ចឹងបន្ទាប់មកទៀតគឺយើងត្រូវបង្កើត DHCP pool ដើម្បីបោះទៅឲ្យ client តាម VLAN នីមួយៗគឺ IP pool add ឈ្មោះថា pool VLAN លេខ100 rank IP គឺខ្ញុំនឹងបោះពី 10.10.10.10 រហូតដល់ 10.10.10.20 បាទហើយ pool ទី2គឺខ្ញុំដាក់ឈ្មោះថា pool VLAN លេខ200 rank ពី 20.20.20.10 រហូតដល់ LAN 20.20.20.20 បាទបន្ទាប់ពីយើងបង្កើត pool address ហើយយើង print មើលគឺ pool ទាំងពីរគឺយើងបានបង្កើតហើយបន្ទាប់មកទៀតគឺយើងត្រូវបង្កើត DHCP server យើងចូលក្នុង IP DHCP server យើង add server ឈ្មោះ server name ខ្ញុំដាក់ថា server VLAN លេខ100ទៅកាន់ interface VLAN លេខ100ហើយ pool name ឈ្មោះថា VLAN លេខ100 pool VLAN លេខ100 disable no ខ្ញុំផ្លេចលើបង្កើតឲ្យវា disable ហើយ add DHCP server មួយទៀតគឺសម្រាប់ VLAN លេខ200គឺខ្ញុំដាក់ឈ្មោះថា server VLAN 200ខ្ញុំ assign ទៅឲ្យ interface លេខ VLAN 200ដូចគ្នាដែរហើយ address pool គឺត្រូវបោះយកពី pool VLAN 200 disable ស្មើ no បាទអញ្ចឹងយើង print មើលខ្ញុំបានបង្កើត DHCP server ចំនួន2ហើយអញ្ចឹងដើម្បីឲ្យ client ទទួលបាន network DNS គឺយើងត្រូវចូលទៅក្នុង network មួយទៀតហើយយើងត្រូវ set network សម្រាប់ address នីមួយៗខាងលើគឺ 10.10.10.0/24 វាជា network IP អញ្ចឹងយើងត្រូវ assign វាជាលក្ខណៈ network IP DNS ដើម្បីឲ្យ client អាច access ទៅកាន់ internet បានគឺត្រូវប្រើ DNS ដែលទទួលបានពី DHCP server របស់ NAT អញ្ចឹងយើងចូលទៅមើល IP DNS សិនបាទអញ្ចឹងយើងឃើញ IP DNS server មួយជាលក្ខណៈ dynamic ដែលទទួលបានពី DHCP client នៅក្នុង NAT អញ្ចឹងយើងត្រូវយក IP ហ្នឹងហើយយកទៅ assign ទៅឲ្យ client ដើម្បីឲ្យ client អាច access ទៅកាន់ internet បានអញ្ចឹងខ្ញុំ copy លេខ IP DNS នេះហើយខ្ញុំចូលទៅក្នុង IP DHCP server network ហើយខ្ញុំ add network address គឺ 10.10.10.0/24 ជា network address DNS គឺខ្ញុំ pass DNS លេខមិញហ្នឹងហើយ gateway client ត្រូវចេញទៅតាម IP របស់ interface VLAN លេខ100គឺ 10.10.10.1 បាទ network ទី2គឺដូចគ្នាដែរសម្រាប់ VLAN ទី200គឺ address 20.20.20.0/24 DNS ដូចគ្នា gateway ត្រូវចេញតាម interface VLAN លេខ200គឺ 20.20.20.1 បាទអញ្ចឹងយើងមើលយើងបានហើយអូខេអញ្ចឹងប៉ុណ្ណឹងនៅក្នុង router គួរតែអាចបោះ IP ទៅកាន់ client តាម VLAN មួយហើយបន្តមកទៀតគឺយើងត្រូវ configure VLAN នៅក្នុង Cisco switch វិញម្ដងបាទអញ្ចឹងខ្ញុំចាប់ផ្ដើមចូលទៅក្នុង Cisco switch enable configure terminal ដើម្បីចូល configuration ខ្ញុំនឹងបដូរឈ្មោះ switch នឹងទៅជា SW1 បាទជា hostname របស់ switch របស់ខ្ញុំតទៅមកទៀតគឺខ្ញុំបង្កើត VLAN លេខ100 name សំទោស name VLAN 100 exit
ហើយខ្ញុំបង្កើត VLAN លេខ200 name ឈ្មោះថា VLAN 200 ចឹងដើម្បីដឹងថា VLAN យើងបង្កើតបានអត់យើងចូលទៅក្នុង show VLAN brief សិនមើលបាទនឹងគឺជា VLAN លេខ100ហើយនិង VLAN លេខ200ដែលខ្ញុំបានបង្កើតមិញគឺ active ប៉ុន្តែអត់ទាន់មាន interface ណាមួយ assign ចូលក្នុង VLAN ទាំងពីរហ្នឹងទេបាទអញ្ចឹងយើងមើល interface gigabit 01 assign ទៅឲ្យ PC លេខ1តាមរយៈ VLAN លេខ100 gigabit 02គឺ assign ទៅឲ្យ PC លេខ2ដោយប្រើ VLAN 200អញ្ចឹងខ្ញុំចូលទៅក្នុង interface gigabit 01ដើម្បី assign VLAN លេខ100គឺ switch port mode access ដើម្បី assign ទៅជា access port switch port access VLAN លេខ100បាទ no shutdown ឃើញលើ VLAN ហ្នឹងវាអត់អាប់អញ្ចឹងយើងប្រើ command no shutdown exit តែមកទៀតខ្ញុំចូលទៅក្នុង interface មួយទៀតគឺ gigabit 0/2ដើម្បី assign VLAN លេខ200 switch port mode access បាទ switch port access VLAN លេខ200បាទអញ្ចឹង no shutdown បាទអញ្ចឹងយើងទៅមើល VLAN database ម្ដងទៀតអញ្ចឹងយើងឃើញហើយ VLAN លេខ100គឺ assign ទៅឲ្យ interface gigabit 01 VLAN លេខ200គឺ assign ទៅឲ្យ interface gigabit 02បាទអញ្ចឹង port ទាំងពីរហ្នឹងគឺត្រូវបាន assign ទៅឲ្យ VLAN រៀងៗខ្លួនហើយបន្តមកទៀតគឺយើងត្រូវ configure ត្រាំង port ដែលភ្ជាប់ទៅកាន់ magnetic router គឺ gigabit 00អញ្ចឹងនៅក្នុងត្រាំង port យើងត្រូវធ្វើអីខ្លះអញ្ចឹងយើងចូលទៅម្ដងទៀតបាទអញ្ចឹងនៅក្នុង interface gigabit 00ភ្ជាប់ទៅកាន់ magnetic គឺយើងត្រូវ configure វាជាត្រាំង port អញ្ចឹង interface gigabit 00 switch port mode ត្រាំងអូសំទោសដោយសារ switch layer 3 default របស់វាគឺត្រាំង port ជាលក្ខណៈ auto អញ្ចឹងដើម្បី configure ត្រាំងគឺយើងត្រូវដូរ encapsulation ទៅជា .1q គឺ switch port mode ត្រាំង encapsulation សំទោស switch port ត្រាំង encapsulation .1q អូខេរួចបាន switch port mode ត្រាំងបាទតែមកទៀតដើម្បីឲ្យ VLAN ទាំងពីរអាច access តាមរយៈត្រាំង port នឹងបានគឺយើងត្រូវបដូរ VLAN ចូលទៅក្នុងត្រាំង port ដោយ switch port ត្រាំង allow VLAN លេខ200ដោយសារយើងមាន VLAN 2គឺយើងត្រូវ add VLAN លេខ200ចូលដោយប្រើ command ដដែលប៉ុន្តែថែមពាក្យ add សម្រាប់ switch layer 3បាទហើយយើងទៅមើលនៅក្នុងយើងទៅមើល VLAN ត្រាំងនៅក្នុង interface gigabit 00ដោយប្រើ command show interface gigabit 00ត្រាំងអូខេអញ្ចឹងយើងឃើញមាន VLAN 2 port ជាលក្ខណៈ .1q encapsulation ជាប្រភេទត្រាំងគឺ VLAN លេខ100និង200ដែលត្រូវបានអនុញ្ញាតឲ្យឆ្លងកាត់តាមរយៈត្រាំងមួយនេះបាទអញ្ចឹងត្រាំង port នៅក្នុង switch គឺយើង configure រួចហើយអញ្ចឹងឯ client គួរតែអាចទទួលបាន DHCP IP ពី magnetic server បានហើយនៅពេលនេះអញ្ចឹងនៅក្នុង VLAN លេខ100 client គួរតែទទួលបាន IP rank 10.10.10.0/24 យើងមិនដឹងថាបាន IP ប្រមាណទេប៉ុន្តែច្បាស់ជាទទួលបាន IP rank ហ្នឹងរីឯ PCTP VLAN លេខ200គឺ client គួរតែទទួលបាន IP លេខ20.20.20.0/24 បាទអញ្ចឹងយើងចង់ដឹងយើងសាកមើលចូលទៅក្នុង PC យើងប្រើ command show ដើម្បីមើលព័ត៌មាន IP នៅពេលនេះគឺអត់ទាន់មាន IP អត់ទាន់មាន gateway ទេអញ្ចឹងដើម្បី assign DHCP client គឺយើងប្រើ command IP DHCP អូខេអញ្ចឹងយើងបាន IP លេខ 10.10.10.20/24 gateway តាមរយៈ 10.10.10.1 អញ្ចឹងដើម្បីមើលព័ត៌មាន IP បន្ថែមទៀតចង់ដឹងថា DNS បានប្រមាណអញ្ចឹងយើងប្រើ command show IP all អញ្ចឹងយើងឃើញបាន IP gateway ហើយនិង DNS server សម្រាប់ access ទៅកាន់ internet ចំណែកឯនៅ PCTP ដូចគ្នាដែរអញ្ចឹងវាគួរតែទទួលបាន IP ដូចគ្នាដែរបាទអញ្ចឹងយើង IP DHCP វានឹង request IP ពី server អូខេអញ្ចឹងយើងឃើញទទួលបាន IP លេខ20.20.20.20 អញ្ចឹង also IP all បាទ
IP កើត V DNS គឺដូចគ្នាអញ្ចឹងយើងសាក ping ទៅកាន់ IP របស់ Google ចំពោះ request ដំបូងវាអាច time out អូខេសុំទោសអញ្ចឹងដោយសារពេលនេះ client មិនទាន់អាច access ទៅកាន់ internet បានទេគឺយើងត្រូវ configure នៅក្នុង router ជា NAT សិនដោយសារនៅក្នុង LAN network យើងជា private IP អញ្ចឹងដើម្បី access ទៅកាន់ internet បានគឺយើងត្រូវមាន NAT ជាអ្នកបកប្រែអញ្ចឹងយើងចូលទៅក្នុង MikroTik ដើម្បី add NAT យើងចូលទៅក្នុង IP firewall NAT យើងត្រូវ add chain មួយថ្មីគឺជាប្រភេទ source NAT ហើយចេញតាម interface Ethernet លេខ1សម្រាប់ចេញទៅកាន់ NAT server ឬក៏ DHCP ឬក៏ NAT cloud ហ្នឹងគឺយើងត្រូវចេញទៅតាម Ethernet លេខ1ហើយ accent គឺជាប្រភេទ masquerade disable no ខ្ញុំត្រូវបង្កើតឲ្យវាទៅជា disable បាទអញ្ចឹងយើងបានបង្កើត rule មួយនៅក្នុង firewall NAT ហើយអញ្ចឹងនៅក្នុង client គួរតែអាច ping ស្គាល់ទៅកាន់ Google ក៏ដូចជា IP របស់ Google នៅក្នុង PC ទី1ដូចគ្នាដែរយើងសាក ping មើលអូខេ reply អញ្ចឹងបានន័យថា internet គឺយើងអាច share បានហើយពីម៉ាស៊ីនរបស់យើងទៅក្នុង GNS3 ហើយពី GNS3 អាច access ទៅកាន់ internet ខាងក្រៅបានហើយបាទអញ្ចឹងវាអត់មានអីទៀតទេសម្រាប់វីដេអូហ្នឹងគឺសូមមកថាចប់ប៉ុណ្ណឹង